ដែលយើងចេះរក្សាសេចក្តីល្អដូចថាពាក្យសម្ដីមាត់កអីហ្នឹងទៅយ៉ាងណាគឺថាមិនចេះតែថាទៅហើយមិនប្រតិបត្តិតាមទៅទេគឺត្រូវគោរពពាក្យសម្ដីហ្នឹងឲ្យពាក្យសម្ដីហ្នឹងវាទៅជាវជ័យសច្ចៈនឹងឯងចឹងអ្វីដែលយើងនិយាយហើយសន្យាហើយហ្នឹងទុកជាចវាយនាយលើយើងយើងចាំបាច់ត្រូវតែប្រតិបត្តិតាមអាហ្នឹងទម្លាប់ឲ្យបានល្អអញ្ចឹងបើយើងមិនទុកចិត្តក្រែងលោតមិនបានធ្វើយើងថាមិនទៀងអញ្ចឹងទៅនឹងឯងអាហ្នឹងមានតម្លៃណាសម្រាប់ជីវិតយើងណាបើយើងនិយាយទៅម្ដងពីរដងមិនបានធ្វើតាមពាក្យសម្ដីវាទៅជាថោកខ្លួនឯងទេនិយាយទៅលើក្រោយគឺគេមិនយកជាការមិនទុកចិត្តអីយ៉ាងណាយ៉ាងហ្នឹងទៅគាត់ថាអញ្ចឹងមែនតែចាំដល់ជាក់ស្ដែងតាមនឹងអញ្ចឹងទៅព្រោះយើងវាអត់ទុកចិត្តព្រោះម្ដងពីរដងអីចឹងមកមិនបានគោរពតាមសន្យាមិនបានគោរពពាក្យសម្ដីសំខាន់ណាស់ណានឹងឯងហើយបើយើងមិនចេះរក្សាសេចក្តីល្អសម្រាប់ខ្លួនឯងផងតើយើងនឹងទៅរក្សាសេចក្តីល្អឲ្យអ្នកដទៃយ៉ាងម៉េចបើយើងគ្រាន់តែរស់សេចក្តីសុខឲ្យខ្លួនឯងនឹងបានផងទៅឲ្យនរណាមកសុខជាមួយយើងកើតអាហ្នឹងវារបៀបអញ្ចឹងដូច្នេះក្នុងការដែលមានវជ័យសច្ចៈចូលនៅក្នុងសច្ចាទិដ្ឋានហ្នឹងត្រូវគ្នានឹងបយៈវាចានេះនឹងឯងពាក្យសម្ដីពីរោះហើយទី3អដ្ឋចរិយាការប្រព្រឹត្តឲ្យជាអដ្ឋៈឲ្យជាប្រយោជន៍ខ្លឹមសារគឺត្រូវគ្នានឹងបញ្ញាធិដ្ឋានបានសមាណត្តតាទី4ហ្នឹងតម្កល់ខ្លួនស្មើហ្នឹងត្រូវគ្នានឹងឧបសមាធិដ្ឋានអធិដ្ឋានដោយសេចក្តីស្ងប់ទាំងជាអធិដ្ឋានគុណណានឹងឯងមិនប្រកាន់ខ្លួនលើកតម្កើងខ្លួនមើលងាយអ្នកដទៃចេះអញ្ចោះអីអញ្ចឹងគឺมันអាចជាការសង្គ្រោះទៅបានទេចឹងនោះយើងតលតែមានទឹកចិត្តដើម្បីការព្រមព្រៀងគ្នាតលតែចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃផងកុំអីអីតែខ្លួនឯងចឹងនឹងឯងគឺសំខាន់ណាស់យើងអាចថាមិនជាអ្នកមានបានទ្រព្យសម្បត្តិអីមែនប៉ុន្តែជីវិតរបស់យើងចូលទៅដល់បេះដូងអ្នកដទៃនឹងឯងដោយសេចក្តីថាអ្នកដទៃនឹងឯងចងចាំសេចក្តីល្អរបស់យើងសន្តាននៃចិត្តរបស់យើងហើយនឹងគោរពទទួលស្គាល់យើងជាមនុស្សល្អជាកល្យាណមិត្តជាមលុបតតិចអាហ្នឹងយើងមានឱកាសបានទៅអង្គុយក្នុងចិត្តសន្តានអ្នកដទៃតលំតលាយនឹងឯងហើយបើយើងគិតតែខ្លួនឯងដោយលៀបដោយយោសដោយការសប្បាយរីករាយកាមគុណឯនេះឯណោះអីអញ្ចឹងអាហ្នឹងយើងមានបានមកពេលមកគ្រាហ្នឹងមែនប៉ុន្តែយើងអត់បានទៅអង្គុយក្នុងជីវិតការចងចាំរបស់អ្នកដទៃដែលនឹងថានៅក្នុងភពផែនដីប្រទេសនគរអីនឹងឯងចឹងដែលមានសន្តាននៃចិត្តប្រកបដោយមេត្តាដូចជាបន់ស្រន់បួងសួងអញ្ចឹងណាឲ្យយើងជាមេត្តាបិតាអាណាព្យាបាលនឹងឯងបានសេចក្តីសុខក្តីចម្រើននឹងនឹងឯង